មានបទជម្រាបពីបទដែលជួបជួយមកចាស់បទខ្ញុំដូចជាភាំងស្មារតីបន្តិចហេតុអ្វីដោយសារតែខ្ញុំពេញចិត្តបទគាត់គាត់ជា idol របស់ខ្ញុំព្រោះបាត់តែគាត់គឺជាបងប្អូនរបស់ខ្ញុំបងប្អូនទៀតបងប្អូនរួមសិល្បៈចាបាទរួមក្រុមឥឡូវសុំអត់មើលតិចមើលអត់មើលតិចមើលបាទអូនឹកដល់សង្សារចាំងចុងញុំគ្រាមួយដែលមានរូបបងនេះគេច្រៀងនេះបាត់គេបដៅមែនណាអញ្ចឹងចុកចុកប្រកាប់មុខមែនទេចុកប្រកាប់មុខបាត់តិចសន់សំឡែងប៉ុណ្ណាសិល្បៈអរគុណចង់ដឹងថាគាត់គឺជាតារារូបណាឬក៏ជាម្ចាស់បាត់ទៅប្រកាសយើងសូមធ្វើការបកស្រាយប៉ុន្តែមុននឹងជួបគាត់សូមសំឡេងស្វាគមន៍ជាមុនសិនបាទសូមរីដូចតទៅបាទសូមជេងសំណគ្រានិងស្នាយើងត្រូវចោសូមអូនស្អប់មកទៅមីមេបងក្រមិនអាចមើលថែក្រខុលអូនឲ្យគេត្រង់ឆ្លងថែជំនួពេលនៅក្បែរគេមានមេគុំអត់សងគំបងចង់ឃើញអូនញញឹមមានរំពឹងនឹងជីវិតថ្មីអូនអើយអូនខ្ញុំយំអីធ្វើមិនដឹកបងក្រក្រៃទើបលាស្រីទៅឆ្ងាយគេសើពេលគេបានអូនអើយបងបែរជាទឹកភ្លែកភ្លាអើយខំបន្លរកនឹករឿងផ្សេងចិត្តបលផ្នែកច្រមុំរៀបដៃដើរបងធ្លោថែគ្រានិងបងអស់សិតក្បែរព្រមមើលស្នែដែរត្រូវរមួអូនអើយពេលស្ដីបងចុះមិនបានបងមិនស្មោតែចាចេញព្រោះThank you.
បងធ្លាប់ហើយគ្រានិងបងអស់សិទ្ធក្បែរត្រឹមមើលស្នេហ៍ដែរត្រូវរងអូនអើយចេះស្ដីបងចុះចេញព្រោះក្រអរគុណបាទអរគុណច្រើនខ្ញុំបាទក៏សូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនក៏ជាមិត្តមិត្តយុវវ័យដែលបានអញ្ជើញចូលរួមទស្សនានៅស្ទូឌីយោអាស៊ីគ្នេផ្ទាល់អរគុណឥឡូវនេះរីករាយកំសាន្តជាមួយនឹងខ្ញុំបាទនៅបាត់ចម្រៀងជាបន្តទៀតដែលជាបាត់ថ្មីរបស់ខ្ញុំបាទផងដែរអរគុណច្រើនអរគុណត្រង់ថាអូនចង់បែកពីបងគុំលាក់លៀមនៅល្អងបងពីបាំប្រអូននឹងនឹកអ្នកចាំនៅក្បែរបងអូនអត់អារោមានពេលខ្លាំងបងយំតែអូនមិនដឹងយកគេវិញទៅបើចិត្តបើនៅស្នេហ៍គេខ្លាំងបងគ្មានសិទ្ធប្រឆាំងមានតែស្រតាបងពិតស្រឡាញ់អូនតែបងមិនអាចថាមដាក់បំរាខត់អូនមិនឲ្យជួបគេលែងនៅឲ្យអូនមុខប្រមាណនេះហើយលីហើយនេះហើយអូនបងទៅគ្មានថ្ងៃក្រឡប់លែងនៅឲ្យអូនឃើញមុខបងឈឺបងសោកបាញ់ចោលអូនអាចសោកក៏ចង់ឃើញអូនបានសុខហើយគេអស់បានល្អសូមអងវសងសាបងអើបងចាក់ចេញទៅហើយកំរបងអីអូនក៏មិនបានខំគេក៏មិនដឹងអីចេញពីថ្លៃគឺបងអន់ចិត្តខ្លួនឯងលែងនៅឲ្យអូនឃើញមុខឃើញមុខប្រមាណនេះហើយលីហើយនេះហើយអូនអើយបងទៅពីថ្ងៃត្រឡប់លែងនៅឲ្យអូនឃើញមុខបងឈឺបងសោកបាញ់ចោលអូនអាចអ
ន់ចង់ឃើញអូនបានសុខហើយគេឲ្យបានល្អសូមអង្គរសង្សារបងអើបងចាក់ចេញទៅហើយគំរោបងអីអូនក៏មិនបានខំគេក៏មិនដឹងអីចេញពីខ្លៃគឺបងអន់ចិត្តខ្លួនបាទអរគុណនេះក៏សូមផ្ញើជូនបទចម្រៀងទាំងពីរបន្តដល់ពុកម៉ែបងប្អូនទាំងអស់នៅតាមដាននៃទីនេះក៏ដូចជាតាមដាននៃគេឋានផងដែរអរគុណច្រើនពេលនឹកដល់សូមសាឆាប់ចង់យំអូបាទជំរាបសួរឡាសុំទោសតើឃើញមកគេចូលទួភ្លាមបាទជំរាបសួរអើចង់ចង់ប្រាប់ថាចេះសុំចុចមកអីមិនមកមកខាងនេះខាងគេសងអូខ្ញុំមកច្រឡំច្រឡំប៉ោះឃើញសៃសារអត់បានចាបាទឃើញសៃសារអត់បានអត់តរហូតហ្នឹងមកខ្ញុំមកមកអត់បាត់អីបាទបាត់អីអត់មែនហ្នឹងបងប្អូនយើងបងប្អូនអរគុណអរគុណថ្ងៃនេះបានហ្នឹងហើយសុំជើញមុនចុះចាំបាទភ្ញៀវសុំជើញមកមកមកអរគុណថ្ងៃនេះមកជួបបដំលើឆាកពិតជារីករាយព្រោះដោយសារតែបាត់ដែលជៀងមុនហ្នឹងតិចហ្នឹងបាទគឺថាអត់ដែលបានជៀងទេច្រៀងបានគាត់ណាភ្លេងចូលឈប់មានអ្នករំខានហ្មងបាទអ្នកណាគេរំខាននោះស្នាមដៃនោះអូមិនរំខានគាត់ចឹងមិនរំខានគាត់អត់ទេគាត់ច្រៀងព្រោះពេកដល់ពេកចឹងទៅអត់ចង់ឲ្យគាត់ច្រៀងបងអូនគាត់លងចានេះខ្លាចលងអញ្ចឹងមិនលងទឹកទេចាលងនឹងទឹកមាត់ស្អីទឹកបងអ៊ីតាលីចាអរគុណដល់គេថាលោកឧត្តមសុខសប្បាយជាធម្មតាទេបាទសុខសប្បាយតាចាហើយចំពោះឆ្នាំថ្មីឆ្នាំដើមឆ្នាំ2018នេះថាតើមានសមិទ្ធផលអ្វីដែលថ្មីបន្ថែមទៀតចំពោះវិស័យចម្រៀងបាទមានច្រើនណាស់បាទមិញជាចំណងដៃហើយបាទចាអូមានខ្សែសិទ្ធិបាត់ថ្មីណាខ្សែទៅក្រោយនោះអូជើងហ្នឹងហ៎ជើងតាអូជើងជាចំណងដៃហ៎ចំណងដៃជួយពុកម៉ែបងប្អូនបាទក៏ដូចជាតាមដាននៃគេថានោះបាទបាទខ្សែមកពីណាហ្នឹងហើយនឹងលើខ្សែចងបេះដូងហ្នឹងហើយហ្នឹងខ្សែចងបេះដូងហ្នឹងហើយខែ1ជាចំណងដៃខែ2ជាចំណងកវិញបាទឃើញចំណងកចំណងកចុះមានន័យថាថាបកស្រាយបកចម្រៀងមិនចេញពីបំពង់កគិតក្នុងន័យថាម៉េចចំណងកបើតែឃើញគូអូយអូបានដល់ដំវិញឆ្ងាយចាអរគុណហិចបត់មិញលើថាចាំបត់ថ្មីចេញលក់ហើយនៅបាទបាទចេញហើយបាទចេញរៀងបើជា2 3អាទិត្យហើយ2 3អាទិត្យទេណោះចាបាទប៉ិនតែជួបនៅតែមិនភ្លេចបាទធ្លាប់លឺលោកសាកដំជ្រៀងបាត់ដែរល្បីយោបាត់ឯគេបាត់តែគាត់ល្បីជាងគេហ៎សុំតោះហ៎សុំតោះចាបាទឥឡូវចង់ស្ដាប់ version ថៃហ៎តិចទេសុំតិចមើលតិចទៀតមានទេមានមានយូរមកដែរមានអញ្ចឹងស៊ីស៊ូពីអ្នកបងប្អូនដល់ស៊ូលេឯគេហ្នឹងយ៉ាងតិចមើលបាទចង់ដឹងដល់ហើយនេះចង់អេចង់ដឹងទៅឡើយទីគេខាញ់ហ្នឹង
តែចង់ដឹងតឡាងឡើងទឿវិញហាងចំពោះឡើងទឿតែខ្ញុំមិននៅផ្ទាល់ដៃដឹងអត់បានអត់ទេតើតាហាងឡើងទឿអត់បានអញ្ចឹងមានបោសឆ្ងាញ់ណាអញ្ចឹងអរគុណដល់ដំទៅទឹមនឹងការចែកបទជំនាញថ្មីតាមានអីបណ្ដាំផ្សាក៏ដូចជានិយាយទៅកាន់បងប្អូនជាអ្នកគ្រប់គ្រងមកសូមអញ្ជើញបាទអរគុណអរគុណចំពោះពុកម៉ែបងប្អូនដែលបានគ្រប់គ្រងខ្ញុំបាទបាទតាំងពីដើមមកដល់ពេលនេះនៅតែអរគុណបាទហើយចេញបទថ្មីសង្ឃឹមថានៅគ្រប់គ្រងដូចមុននៅមានទៀតនៅមានបទញាក់ទៀតបាទបងប្អូនអត់ទាន់ឃើញខ្ញុំចេះរាំទេបាទអូដល់ម្លឹងផងនឹងឯងត្រូវព្រោះអត់ទាន់មានបទរាំហ្នឹងមានបទរាំមែនមានមានវ៉ាហៅវ៉ាមីនីវ៉ាមីនីវ៉ាមានមានមានបាទពួកវាក្រោយមានទេចេញឆាប់ឆាប់នេះហើយបាទប្លែកប្លែកសើដល់បាយជិះកប្លែកជិះកប្លែកហើយគេគេប្រាប់ថាមិញមែនអត់បងប្អូនមិញខ្ញុំថាចង់ឃើញខ្ញុំរាំអូចាឥឡូវបងប្អូនចង់ឃើញបងសើដងរាំឥឡូវហ្នឹងអត់ចង់ឃើញអត់អត់ទេលាក់សិនចង់ឃើញចង់ឃើញគាត់ទៅហាត់ទៅរាំគេមកគេមានក្រុមរាំមកគេរាំតែឯងមិញអត់កើតទេមិនដឹងចង់ឃើញមែនតានេះជួបគ្នាកាទៅសុបាយជុំនេះកម្មវិធីរាំមកគាត់មើលទៅរាំមិញហ៎មិនទេសុំភ្លេងតិចរាំស្ដាយសើដងឲ្យមើលមួយសុំមើលតិចមើលណឹងណឹងណឹងបងណឹងបងណឹងចឹងណឹងតែគាត់រាំមិញចាំមើលបងមើលបងចំណងអូអូហេតុបងឯងទៅរំចឹងអូចាប់ដៃអាយដលកុំអាយរំបងប្អូនចាំមើលបងប្អូនចាំមើលចាំមើលអូចឹងមែនទេចុះចាំមើលសោកសឹកមកក្បាច់មិញសាហាវណាបងសាហាវអូយមិនដល់ថ្នាក់នឹងពីគេតែត្រង់ហ្នឹងគឺត្រង់ចឹងដែរហ្នឹងគាត់ប្រលឹងហើយអត់ទេយើងពេលនេះយើងសប្បាយជុំគ្នាហើយចាត្រង់នៅបន្ទប់ជុំគ្នាហ្នឹងហើយមិនត្រង់ក្នុងបន្ទប់ហ្មងណាអូរំនៅ Spark and the Van ដែងនេះហ្នឹងហើយមានបន្ទប់ VIP តាត្រឹមត្រូវចុះយើងសប្បាយជុំគ្នាបានតាអរគុណចេះអត់មានអីអរគុណដល់អ៊ីចតានដូចជាខារ៉ាបាយចាំជើងបៃលេក៏មានដែរបាទអរគុណច្រើនចំពោះគិតជាបាទអ៊ីចតានជាតែបៃតងអ៊ីចតាននឹងខារ៉ាបាយបាទអកូនឲ្យជូនពរឲ្យជូនពរជូនពរឲ្យមានអតិថិជនកាន់តែច្រើនបាទអរគុណណាស់សម្រាប់កាដូមកជូនជូនខ្ញុំបាទនេះទៀតតែគាត់អត់ដៃកាន់ហ្នឹងចាគាត់អត់ដៃកាន់ហ្នឹងមិនគ្រូអត់ក្នុងនេះមកចាលើផ្ញើសិនបងនិយាយសិនសោកបាទយកមិញនិយាយសិនអឺនិយាយចុះនិយាយចុះអស់ហើយនិយាយអស់ហើយអស់ហើយចុះចុះបាទអត់ដឹងទេនេះដាក់មកនេះបោះជូនបោះសោកឯណាសោកមកអូមានកន្លែងណាសោកអូយតើសោកបាក់ព្រើពេឆាទៀតលឹងមកដាក់មកនេះនិយាយពីខូចយកខូចអរគុណសម្រាប់បានចានៅតែយោតដែលបកកាយតសុំជួបជាមួយនឹងប័ណ្ណចំណេញចំនួនប័ណ្ណតែជួបជាមួយនឹងលោកស្រីឧត្តមសូមសម្លេងខ្លាំងៗជួបដល់លោកស្រីឧត្តមម្ដងទៀតមិននេនៅសពពុកម៉ែរឿងខ្ញុំមិនខំរឿងគេពេលក្បែរមិនចេះរាំងសាជាក្មេងទុំងើដើរលេងមិនចូលសាលាចាយលុយបំផ្លាញគ្រួសារអស់បី
ដាទើបដឹងស្ដាយក្រោពុកមានជំងឺលាចាកលោកទៅជីវិតលោកមិនអាចនៅមើលកូនកែប្រែកុំហុកទឹកភ្នែកមកហូររាល់ថ្ងៃយំស្ទើរតែខុសកូននៅមិនដឹងខ្លួនខុសបែបបន្ទូលើព្រេងវាសនាមកត្រូវក្រហមចិត្តអត់ស្បើយព្រោះកូនឆ្លើយមិនស្ដាប់បងកូនចាកលោកទៅជីវិតលោកមិនអាចនៅមើលកូនកែប្រែកុំហុកទឹកភ្នែកមកហូររាល់ថ្ងៃយំស្ទើរតែខុសកូននៅមិនដឹងខ្លួនខុសបែបបន្ទូលលើព្រេងវាសនាក្រអមចិត្តអត់ស្បើយព្រោះកូនឆ្លើយមិនស្ដាប់បងកូនអរគុណបាទអរគុណច្រើនអរគុណនេះជាបទសម័យបកខ្ញុំបាទហើយក៏សូមផ្ញើជូនទៅដល់លោកពុកអ្នកម្ដាយជាពិសេសផងដែរហើយអរគុណច្រើនហើយក៏សូមផ្ញើជូនទៅដល់លោកពុកអ្នកម្ដាយជុំវិញពិភពលោកទាំងអស់គ្នាផងដែរអានេះជាបទបកខ្ញុំបាទក៏សូមសម្រាអរគុណច្រើនអរគុណចាអរគុណច្រើនលោកសៅដំនៅពេលនេះកម្មវិធីតន្ត្រីខារ៉ាបាវញ៉ាសម្រាប់បន្តិចសិន